សូមគោរពនឹងជម្រាបសួរខ្ញុំបាទប្រចាំដិតស្រស់ពិសិដ្ឋជាគ្រូពេទ្យផ្នែកជំងឺទូទៅនៃមន្ទីរពេទ្យអន្តរជាតិ Orenda នៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកអំពីជំងឺពីរគឺជំងឺផ្ដាសាយធម្មតានិងជំងឺផ្ដាសាយធំការធ្វើរោគវិនិច្ឆ័យវិធីព្យាបាលនិងវិធីបង្ការផងដែរចំពោះការព្យាបាលជំងឺផ្ដាសាយធម្មតាមិនមានថ្នាំជាក់លាក់ណាមួយនោះទេគេអាចគ្រប់គ្រងអាការៈនៃជំងឺទាំងនេះដោយសម្រាកឲ្យបានច្រើនញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ហើយនឹងប្រើប្រាស់ថ្នាំទៅតាមអាការៈដែលអ្នកជំងឺមានដូចជាឈឺសាច់ដុំបំបត្តិអាការៈតឹងច្រមុះជាសម្បោរឬក្អកជាដើមជាទូទៅអាការៈនៃជំងឺនេះវានឹងអាចធូរស្រាលក្នុងរយៈពេលពី1ទៅ2សប្តាហ៍ចំពោះជំងឺផ្ដាសាយធំយើងមានថ្នាំសម្រាប់ព្យាបាលដែលជួយឲ្យអាការៈធូរស្រាលបានលឿនប្រសិនបើយើងប្រើប្រាស់ក្នុងរយៈពេល48ម៉ោងបន្ទាប់ពីចេញរោគសញ្ញាជាទូទៅយើងតែងតែប្រើប្រាស់ឱសថនេះចំពោះអ្នកដែលប្រឈមទៅនឹងផលវិបាកធ្ងន់ធ្ងរនៃជំងឺនេះដូចជាអ្នកដែលមានវ័យចាស់អ្នកដែលមានជំងឺរ៉ាំរ៉ៃលើឈាមទឹកនោមផ្អែមខ្សោយតម្រងនោមឬកុមារដែលមានអាយុតិចជាង5ឆ្នាំអាការៈនៃជំងឺនេះវាអាចធូរស្រាលទៅវិញក្នុងរយៈពេល5ទៅ7ថ្ងៃប៉ុន្តែចំពោះការអស់កម្លាំងវាអាចមានរយៈពេលយូរជាងនេះចំពោះការការពារតែងតែល្អប្រសើរជាងការព្យាបាលដើម្បីកាត់បន្ថយហានិភ័យនៃជំងឺទាំងនេះសូមលាងដៃជាមួយសាប៊ូឬអាល់កុលឲ្យបានញឹកញាប់ពាក់ម៉ាស់នៅពេលដែលអ្នកនៅក្នុងទីប្រជុំជនដែលមានមនុស្សច្រើននិងចាក់វ៉ាក់សាំងផ្ដាសាយជារៀងរាល់ឆ្នាំដើម្បីកាត់បន្ថយហានិភ័យនៃផលវិបាករបស់ជំងឺនេះជាចុងក្រោយសូមថែទាំសុខភាពរបស់លោកអ្នកឲ្យបានល្អប្រសិនបើមានអាការៈដូចដែលរៀបរាប់ខាងលើសូមមកពិគ្រោះជាមួយគ្រូពេទ្យឲ្យបានទាន់ពេលវេលាសូមអរគុណសូមជម្រាបលា